ថ្ងៃទី7មិថុនាយើងរស់នៅដោយជំនឿដែលខ្ញុំរស់ក្នុងសច្ចាមឥឡូវនេះនោះគឺរស់ដោយសេចក្តីជំនឿជឿដល់ព្រះរាជបុត្រានៃព្រះដែលទ្រង់ស្រឡាញ់ខ្ញុំក៏បានប្រគល់ព្រះអង្គទ្រង់ជំនួសខ្ញុំហើយព្រះគម្ពីរកាឡាទីជំពូក2ខ20សេចក្តីជំនឿមានភាពសមស្របឥតខ្ចោះនឹងព្រះគុណដែលព្រះទ្រង់នឹងប្រទាននៅពេលអនាគតសេចក្តីជំនឿមានទំនាក់ទំនងនឹងសេរីភាពនិងភាពគ្រប់គ្រាន់ទាំងស្រុងនៃព្រះគុណព្រះអង្គហើយសេចក្តីជំនឿក៏នាំយើងឲ្យផ្ដោតចិត្តទៅលើភាពអាចទុកចិត្តបានដល់រងរឿងរបស់ព្រះការសន្និដ្ឋាននេះសំខាន់នៅត្រង់ចំណុចដែលថាសេចក្តីជំនឿដែលរាប់ជាសុចរិតនិងសេចក្តីជំនឿដែលញាតជាបរិសុទ្ធមិនមែនជាសេចក្តីជំនឿពីរប្រភេទខុសគ្នានោះទេការញាតជាបរិសុទ្ធមានន័យថាធ្វើឲ្យបរិសុទ្ធឬធ្វើឲ្យផ្លាស់ប្រែមានលក្ខណៈដូចព្រះគ្រីស្ទដោយសារព្រះគុណព្រះអង្គដូចនេះការញែកបរិសុទ្ធក៏កើតមានតាមរយៈជំនឿផងដែរព្រោះជំនឿជាសកម្មភាពនៃព្រះវិញ្ញាណដែលតបភ្ជាប់ជាមួយព្រះគុណហើយទទួលនិងបង្ហូរព្រះគុណចេញធ្វើជាអំណាចនៃការស្ដាប់បង្គាប់ហើយការពារព្រះគុណមិនឲ្យមនុស្សគិតថាគ្មានតម្លៃដោយសារអំណួតរបស់ខ្លួនសាវកប៉ូលបានលើកឡើងយ៉ាងច្បាស់អំពីទំនាក់ទំនងរវាងសេចក្តីជំនឿនិងការញែកជាបរិសុទ្ធក្នុងបទគម្ពីរកាឡាទីជំពូក2ខ20រស់ដោយសេចក្តីជំនឿការញែកជាបរិសុទ្ធគឺធ្វើឡើងដោយព្រះវិញ្ញាណនិងដោយជំនឿអាចនិយាយបានម្យ៉ាងទៀតថាដោយសារព្រះគុណនិងដោយសេចក្តីជំនឿព្រោះវិញ្ញាណជាព្រះវិញ្ញាណនៃព្រះគុណព្រះគម្ពីរហេព្រើរជំពូក10ខ29របៀបដែលព្រះទ្រង់ធ្វើឲ្យយើងបរិសុទ្ធគឺដោយព្រះវិញ្ញាណតែព្រះវិញ្ញាណធ្វើការតាមរយៈជំនឿលើដំណឹងល្អមូលហេតុដ៏សាមញ្ញដែលសេចក្តីជំនឿដែលរាប់ជាសុចរិតក៏ជាសេចក្តីជំនឿដែលញែកជាបរិសុទ្ធគឺដោយសារការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធគឺជាកិច្ចការនៃព្រះគុណនៃអំណាចគ្រប់គ្រងទាំងស្រុងរបស់ព្រះហើយសេចក្តីជំនឿឆ្លើយតបចំពោះព្រះគុណការរាប់ជាសុចរិតនឹងការញើជាបរិសុទ្ធមិនមែនជាកិច្ចការតែមួយនោះទេការរាប់ជាសុចរិតគឺជាការកាត់សេចក្តីថាសុចរិតហើយការញើជាបរិសុទ្ធគឺជាការផ្ដល់ឲ្យនូវសេចក្តីសុចរិតតែសុទ្ធតែជាកិច្ចការនៃព្រះគុណការរាប់ជាសុចរិតនិងការញើជាសុចរិតគឺជាព្រះគុណថែមលើព្រះគុណព្រះគម្ពីរយ៉ូហានជំពូក1ខ16មនុស្សទទួលបានព្រះគុណដោយឥតគិតថ្លៃគឺដោយសារសេចក្តីជំនឿបើការរាប់ជាសុចរិតនិងការញើជាបរិសុទ្ធជាកិច្ចការនៃព្រះគុណនោះជាធម្មតាសេចក្តីទាំងពីរនេះក៏បានធ្វើឡើងដោយសារជំនឿផងដែរ